អ្នកខ្លះហ្នឹងនិយាយប៉ះមិនបានលឺលួសឬក៏គេប្រាប់កំហុសខុសឆ្គងចេះមួយចុះមួយហ្នឹងគឺតែច្រឡោតតោតតងតងតាំងមកវិញមកអើយមិនចេះថាអើយមនុស្សវាមានពេលខុសវាមានពេលត្រូវអញ្ចឹងគេប្រាប់យើងមានឱកាសបានកែប្រែកំហុសធ្វើឲ្យបានល្អជាងមុនទៅធ្វើជាមនុស្សងាយផ្ដៅទៅអត់អញ្ចឹងឯងខុសហើយនៅដូចថាប្រឡែប្រឡប់និយាយប្រវិចប្រវៀងយកត្រូវខ្លួនឯងនឹងទៀតអានឹងបើនៅក្នុងធម៌លោកហៅទុបបចោមនុស្សប្របាក់ផ្ដៅមានមានអ្នកច្រើនប្រកាន់ច្រើនអញធំអញត្រូវអញខ្លាំងហើយមើងងាយគេហើយមានពុទ្ធបុត្រមិនសូវស្មោះត្រង់ស្មោះសរទេហើយធ្វើការងារមិនចុះសំរងគ្នាទេហើយមិនអាចកាន់ការងារធំបានទេតើអ្នកដែលរៀងស្អាតកាយស្អាតចិត្តមានខន្តីអត់ធន់ចេះដាក់មានអ្នកនឹងចុះមកអានឹងបានទៅធ្វើមេគេកើតហើយបើនៅតូងតាំងលំងលំាំងថាមិនបានអញ្ចឹងវាបានតែប៉ុណ្ណឹងទៅណាក៏នៅតែអញ្ចឹងពីព្រោះការងារធំទៅទូខុសត្រូវច្រើនវាត្រូវមានសមត្ថភាពគ្រប់គ្រងផ្លូវចិត្តនឹងក៏ខ្ពស់ដែរទើបធ្វើជាមេគេបានបើមិនអញ្ចឹងឯងវាខូចការគេមិនស្ដាប់ឬក៏កើតទៅជាចំនួនប្រេះឆាបែកបាក់ក្នុងក្រុមហ៊ុនឬក៏ស្ថាប័នហ្នឹងអញ្ចឹងវាទាល់តែយើងគិតថាគេប្រាប់កំហុសយើងហ្នឹងដូចជាគេប្រាប់ថាមុខយើងប្រឡាក់ធ្យូងអញ្ចឹងណាដើរទៅក្នុងទីសាធារណៈយើងអរគុណគេខ្ញុំអត់ដឹងខ្ញុំមើលមុខខ្លួនឯងអត់ឃើញយើងទៅលុបទៅលៀងអីចេញទៅយ៉ាងណាអ្នកដតីប្រាប់កំហុសនឹងដូចជាកញ្ចក់មើលមកលើយើងនឹងហើយបើឧទាហរណ៍ថាគេនិយាយនឹងវាត្រូវយើងអរគុណគេទៅហើយបើថានិយាយនឹងវាបលើសប្រកាច់ប្រខូចយើងអាណិតគាត់ណាថាហេតុអីបានយកបាបអញ្ចឹងការងារធ្វើមិនព្រមធ្វើមិនគួមកយកបាបដាក់ខ្លួនដាក់មាត់អញ្ចឹងហើយក៏មិនទៅចងគំនុំមួម៉ៅខឹងគាត់ដែរនឹកអាណិតគាត់ថាគាត់ស្ពាយបាបទៅតាមខ្លួនគាត់ហ្នឹងអញ្ចឹងវាតលះរៀនមានខន្តីរៀនចេះទម្លាក់មានអ្នកនឹងចុះក្រោមរៀនស្ដាប់គេរៀនស្មោះត្រង់ហើយបើថាខុសអូយខ្ញុំសុំទោសហើយខ្ញុំវាលួតពេលហ្នឹងអាហ្នឹងល្អហ្មងចតចរិតហ្នឹងខ្លាយទៅជាមេគេបានមិនជាអ្នកប្រឡែប្រឡប់អាហ្នឹងគេដឹកនាំគេមិនបានទេយ៉ាងតោះទម្លាក់អាហ្នឹងកុំធ្វើជាមនុស្សប៉ះមិនបានអាហ្នឹងទើបយើងអាចចម្រើនដោយចំណេះដឹងចម្រើនដោយបុណ្យកុសលហើយរស់នៅជាមួយគ្នានឹងបានសុខសប្បាយជាមួយគ្នាThank you.